សួស្តីលោកអ្នកនាងមិនស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទមេវន្ធាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃសុក្រ12រោចខែផល្គុនឆ្នាំពុរអតស័កពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី24ខែមីនាគ្រិស្តសករាជ2017លោកអ្នកនាងស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់បទយកការរបស់កញ្ញាសវណ្ណភូមិស្ដីពីគ្រោះមន្ត្រាយនៅតំបន់អរ៉ែងតាមដតទានស្រេតាប្រទេសរបស់ព្រះគ្រូប៉ាងខាត់រៀបរៀងដោយលោកសានសុវត្ថិនាទីតន្ត្រីប្រចាំថ្ងៃបន្តមកទៀតមាននាទីព្រះពុទ្ធសាសនាតមកមាននាទីប្រវត្តិសាស្ត្រខ្មែរប្រចាំថ្ងៃសុខរៀបរៀងដោយលោកមីសុភីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះរៀបរៀងដោយលោកសានសុវត្ថិបាទជាបឋមនេះសូមអញ្ជើញលោករនាងស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាសវណ្ណភូមិស្ដីពីគ្រោះមន្ត្រាយនៅតំបន់អរ៉ែងក្នុងខេត្តកោះកុងបាទសូមជាស្ដាប់ដូចតទៅជាលោកអ្នកនាងបិទអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកទាំងអស់ជាទីមេត្រីប្រសិនជាគេនិយាយពីជ្រលងភ្នំអរ៉ែងគេប្រកាសជានិកឃើញទៅដល់ជនជាតិដើមមួយដែលបានមកតាំងទីលំនៅតំបន់នោះមុនគេប្រមាណជា600ឆ្នាំមុនគឺជនជាតិដើមជងជ្រលងភ្នំអរ៉ែងស្ថិតនៅជួរភ្នំក្រវាញកណ្ដាលភាគខាងត្បូងជាតំបន់ដាច់ស្រយាលមួយដែលមានចម្ងាយប្រមាណជា90គីឡូម៉ែត្រពីទីរួមខេត្តកោះកុងស្ថិតក្នុងស្រុកថ្មបាំងខាងជើងមានព្រំប្រទល់ជាប់នឹងខេត្តពោធិ៍សាត់ខាងកើតជាប់នឹងស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺតំបន់នេះហ៊ុំព័ទ្ធទៅដោយភ្នំនិងធម្មជាតិស្រស់បំព្រងក្រោយរបបគ្រប់គ្រងកម្ពុជាប្រជាធិបតេយ្យឆ្នាំ1979ក្រោមការត្រួតត្រារបស់រដ្ឋាភិបាលក្រុងភ្នំពេញដែលទទួលឥទ្ធិពលពីប្រទេសវៀតណាមជនជាតិដើមជងក៏បានត្រូវរដ្ឋាភិបាលជំរុញឲ្យទៅរស់នៅឃុំជីផាត់រហូតដល់ឆ្នាំ1996ក្រោយសមារណកម្មពលរដ្ឋក៏បានត្រឡប់មកកាន់ភូមិកំណើតវិញជាក់ស្ដែងជនជាតិដើមជងគឺរស់នៅពឹងផ្អែកអាស្រ័យផលទៅលើធនធានធម្មជាតិទាំងស្រុងដោយមានជំនឿទៅលើអរៈអ្នកតាព្រៃឈើធំធំតាមទំនៀមទម្លាប់របស់ពួកគេគឺអាស្រ័យផលទៅលើធនធានធម្មជាតិនិងចំការវល់ជុំជាលក្ខណៈប្រពៃណីជ្រលងភ្នំអរ៉ែងមានសក្តានុពលយ៉ាងខ្លាំងផ្នែកអេកូទេសចរធម្មជាតិក្នុងនោះផ្ទៃដីរាប់ម៉ឺនហិកតាពោពេញទៅដោយដើមឈើតូចធំដែលមានអាយុកាលរាប់ពាន់ឆ្នាំនិងសត្វព្រៃគ្រប់ប្រភេទដូចជាសត្វក្រពើភ្នំត្រីនាគខ្លាធំនិងសត្វជាច្រើនសរុបប្រមាណជា200ប្រភេទដែលជាសត្វដ៏កម្រនាពេលបច្ចុប្បន្ននេះនេះបើយោងតាមរបាយការណ៍របស់អង្គការអភិរក្សអន្តរជាតិដែលហៅកាត់ថា CI កាលពីឆ្នាំ2007ក៏មានក្រុមហ៊ុនរបស់ចិនចំនួន2ដែលទទួលបានការវិនិយោគពីរដ្ឋាភិបាលដែលទទួលបានការវិនិយោគទៅលើទំនប់វារីអគ្គិសនីពីរដ្ឋាភិបាលកម្ពុជាបានចុះមកសិក្សាតំបន់ជ្រលងភ្នំជាអរ៉ែងឃើញថាមានផលប៉ះពាល់ធ្ងន់ធ្ងរទៅលើសត្វរុក្ខជាតិនិងពលរដ្ឋហើយការចំណាយច្រើនប៉ុន្តែផលទទួលបានតែ108មេហ្គាវ៉ាត់តែប៉ុណ្ណោះដូច្នេះក្រុមហ៊ុនទាំងនោះក៏បានដកខ្លួនចេញក៏ប៉ុន្តែជាក់ស្ដែងក្រុមហ៊ុនស៊ីណូហៃដ្រូបានចុះកិច្ចសន្យាអភិវឌ្ឍវារីអគ្គិសនីទំហំ108មេហ្គាវ៉ាត់ដែលត្រូវចំណាយទុនវិនិយោគសរុប327លានដុល្លារសហរដ្ឋអាមេរិកលើកិច្ចសន្យា44ឆ្នាំគឺដំណាក់កាលកិច្ចសន្យាប្លង់និងសាងសង់រយៈពេល4ទៅ5ឆ្នាំប្រតិបត្តិការគម្រោង40ឆ្នាំប៉ុន្តែវាបានផ្ដល់ផលប៉ះពាល់ទៅលើផ្ទៃដីសរុបប្រមាណជា123,537ហិកតាដែលអាចបង្កផលប៉ះពាល់ដល់ជីវិតសត្វព្រៃនិងធ្វើឲ្យត្រីប្រមាណជា43ប្រភេទក្នុងនោះមានត្រីនាគនិងសត្វក្រពើភ្នំដែលជាសត្វដ៏កម្រជាងនេះទៅទៀតអាចបង្កឲ្យមានផលប៉ះពាល់ដល់តំបន់អភិរក្សធនធានធម្មជាតិភ្នំក្រវាញកណ្ដាលនិងក្រវាញខាងត្បូងផងដែរតាមការស្រាវជ្រាវពីបណ្ដាញការពារធនធានធម្មជាតិតំបន់អរ៉ែងបានបញ្ជាក់ថាឯកសារនានារបស់ក្រុមហ៊ុននិងអាជ្ញាធរដែលពាក់ព័ន្ធក្នុងគម្រោងសាងសង់
យុរីអកេសនីថ្មីនោះមានភាពមិនច្បាស់លាស់ដោយហេតុថាក្នុងលិខិតដែលចេញដោយក្រសួងបរិស្ថានលេខ174សជន.ប.ស.ចុះថ្ងៃទី18ខែមិថុនាឆ្នាំ2019ដោយតម្រូវឲ្យក្រុមហ៊ុនសាវ៉ាចុះធ្វើការសិក្សាពីបញ្ហាប៉ះពាល់ស្ដីពីគម្រោងសាងសង់ទំនប់វារីអកេសនីស្ទឹងឆាយអរ៉ែងរបស់ក្រុមហ៊ុនស៊ីណូហៃដ្រូហុងកុងខូឌីងលីមីតិតក៏ប៉ុន្តែក្នុងលិខិតមួយដែលចេញដោយក្រសួងឧស្សាហកម្មរៃ និងថាមពលលេខ204មកភីប្រាំបីរ.ផ.ប.អ.លោសចុះថ្ងៃទី7ខែមីនាឆ្នាំ2019ដែលចេញដោយលោកសុយសែនរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរៃនិងថាមពលបានអនុញ្ញាតឲ្យក្រុមហ៊ុន ស៊ីណូហៃដ្រូរីកອດខូអិលធីឌីដើម្បីចោះទៅសិក្សាលើគម្រោងសាងសង់ទំនប់វារីអគ្គិសនីដោយសារភាពផ្ទុយគ្នារវាងលិខិតជូនដំណឹងនេះហើយទើបជំរុញឲ្យប្រជាពលរដ្ឋក៏ដូចជាក្រុមអ្នកចោះអង្កេតនិងតាមដានបញ្ហានេះយល់ឃើញថាជាករណីដែលរដ្ឋាភិបាលកម្ពុជាគួរយកចិត្តទុកដាក់និងរកឲ្យឃើញអំពីអ្នកដែលនៅពីក្រោយនៃបញ្ហានេះជាក់ស្ដែងកន្លងមកមានក្រុមហ៊ុនអភិវឌ្ឍន៍ជាច្រើនតែងតែប្រើរូបភាពចោះទៅធ្វើការសិក្
គឺមិនមានការសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់អរ៉ៃនោះទេហើយគម្រោងនេះមិនមែនក្នុងសម័យកាលនៃការគ្រប់គ្រងរបស់លោកនោះទេគឺគម្រោងទំនប់ស្ទឹងឆៃអរ៉ៃមានតាំងពីទសវត្សរ៍ឆ្នាំ60មកម្ល៉េះដូច្នេះរដ្ឋាភិបាលគ្រាន់តែយកគម្រោងចាស់មកសិក្សាបន្តឡើងវិញហើយលោកក៏បានប្រកាសឲ្យថា វាគ្រាន់តែការសិក្សារោគឲ្យឃើញពីផលប៉ះពាល់តែប៉ុណ្ណោះក្នុងនោះដែរលោកហ៊ុនសែនក៏បានបញ្ជាក់ថាកន្លងមកក៏មានអង្គការមេដាធម្មជាតិបានព្យាយាមរារាំងមិនឲ្យក្រុមហ៊ុនចុះទៅសិក្សាដូច្នេះប្រសិនជាមានក្រុមណាមួយមានបំណងចង់បង្កើតអបគមន៍នៅតំបន់អរ៉ៃលោកនឹងប្រើអាវុធធុនទំនើបដើម្បីបង្ក្រាបដល់ក្រុមទាំងនោះ នៅក្នុងក្រីដែលមានភាពចម្រូងចម្រាសកាន់តែខ្លាំងនោះបើតាមសារអេឡិចត្រូនិកមួយពីក្រុមហ៊ុនមកពីប្រទេសចិនបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាបានយល់ព្រមឲ្យក្រុមហ៊ុនស៊ីណូហៃដ្រូសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់ជ្រលងភ្នំជាអរ៉ៃឬរលហើយប៉ុន្តែក្រុមហ៊ុនខ្លួនឯងនៅមិនទាន់ច្បាស់ថាអាចនឹងបន្តយកគម្រោងនេះឬយ៉ាងណានោះទេដែលហេតុថាវាអាចមិនទទួលបានប្រាក់ចំណេញពីការសាងសង់ទំនប់នេះឡើយម្យ
từ ao cầm hồn Eugene Development Group KLTD để hát cắt thay UDG để từ tu ban sản vật tiền đây đưa đặt hạp bị báo đầm bay áp vi vót từ lời tì krong từ sự chó lùng đập ở dí để thắt nước nông sọc kỳ đi xa cơ nâng sọc bột tùng xa cơ nơi khai cọc cổng. Ta bị thay ngay tìm một phê mối khai mịt na cho năm bì bòn đập đồng bì cần lòng tới ní xa hạ cung chân triệt đàm chốn có ban riêng trong với tì cả xa thiệt nạ mối tẹ tôn tên nâng ca cho ạc tạ sân nhàm chân triệt đàm chốn nâng ca bắn chạy bì bồn đây nơi ca ạ sài phò rập bọc xa hạ cung. Đợt bán anh chơi sự thả bàn đại biểu bán vì thả nạc khách, thả nạc sắc, nâng khủng, được nông nút. Có bán anh chơi ông ca xâm phòng ở mật sạch bấy, đập bấy sài bằng phư tiện tông nâng cả đường này cả sông cho ạ tạ sân nhàn chân triệt đám. Nâng ca bần chạy vì prung đàn đây là bỏ giá cùng. Có vấn tái và nhà hạt tình nít, sự thả bàn đại biểu bán bần bán một chỗ rúm, tam ca sản là bỏ bởi chi phô rọt lời. Nè xe lấy hạ lầy, rưu nụ phùm xâm ráng, không bà lái, xe rộng thơm mò băng khát có cổng, quát kì chì chân chết đàm chốn, bàn biên bà sát hạ, bà chật bắn, bà chì phô rọt rưu nư đầm bàn ả ránh, cầm bốc miên cái đây bà răm bì ca cho ạ tạ xa nhàn, chân chết đàm nâng ca cho bình chi plong đây xa mô hiệp, vô thá. Bà xanh chì phụ quạt mình bán trâu cửa xuống mà hạp tế bình chạy từ tù xa quạt thá. Phụ quạt cứ chân chết đàm chốn tế, à nà cốt con trai rộng bà quạt nâng bắt băng ạ tạ xa nhàn chân chết. Rồi bọc luôn hai mà giang vinh tiệt quát nâng mình miên plong đầy rùm xâm rắp ca ả sài phál chỉ lẽ cả nạp bởi nấy rồi bọc đôn ta quát lời. Phụ nhóm trong bản ả tạ tình nhàn chỉ chôn chết đơm phép tích trưởng và phụ nhóm nâng đơm bí hô ta dường chìa mà chá tức mà chá đầy nâng ngày xa rô thơ ca hay ngày xa rô nâng phụ cộp mục rộp bộp xinh xinh đuổi chết thơ đi đàm đầm năm rồi có phụ xa rôn khá. Cảm thấy dù một thư phía thư từ bên. Quát bàm bà to thiệt hạ, bà chạc bắn phía chi bộ rọt rùa nơi tí ní, bàn cổng bông rùa nơi khăn ông phía phây khlạch. Đời hạt thá, miên ông ca xâm quan ở mật sạch bấy, bàn chóc mô cùng riêng cùng hai đọc phía chi bộ rọt khlạch.
ក៏បានដុតរោងចំការរបស់ពួកគាត់ផងដែររបស់បណ្ដាញជីវជនកម្ពុជាប្រចាំតំបន់ណារ៉ៃនិងជីវជនជាតិដើមចូលរស់នៅភូមិព្រែកស្វាយឃុំថ្មដូនពៅស្រុកថ្មបាំងខេត្តកោះកុងបានលើកឡើងពីក្តីបារម្ភថា បច្ចុប្បន្នអាជ្ញាធរស្រុកថ្មបាំងបានពន្យាពេលនៃការចុះស្វ័យអត្តសញ្ញាណជនជាតិដើមចូងរបស់ពួកគាត់ហើយការពន្យាពេលនេះជាកត្តាមួយដែលធ្វើឲ្យជនជាតិរបស់គាត់នាពេលអនាគតនឹងមិនមានឈ្មោះក្នុងបញ្ជីនៃជនជាតិឡើយជាពិសេសក្មេងជំនាន់ក្រោយនឹងបាត់បង់អត្តសញ្ញាណដោយជាប្រពៃណីទំនៀមទម្លាប់ភាសាជាដើមម្យ៉ាងវិញទៀតប្រសិនជាគ្មានអត្តសញ្ញាណទេរដ្ឋាភិបាលក៏មិនអាចចុះ ប្លង់ដីសមោភាពឲ្យពួកគាត់ឡើយកញ្ញាបានបន្ថែមទីថាបច្ចុប្បន្នប្រជាពលរដ្ឋក្នុងភាពភ័យខ្លាចដោយសារការគម្រាមកំហែងពីសំណាក់អង្គការសព័ន្ធមិត្តសត្វព្រៃក៏ដូចជាអាជ្ញាធរដែលពាក់ព័ន្ធនៅក្នុងតំបន់នោះឧទាហរណ៍ដូចជាអង្គការវ៉ៃអេតចឹងគាត់មកគាត់ចេះតែរ៉រឿងឬក៏ធ្វើអ្វីខុសបើសិនជាយើងអត់បានចុះស្វ័យអត្តសញ្ញាណជនជាតិដើមភាគតិចអ្វីដែលយើងរងគ្រោះត្រូវបានអង្គការវ៉ៃអេតគម្រាមកំហែ
ដែលអាចធ្វើការទំនាក់ទំនងឬការស្រាយបំភ្លឺពីអង្គការសម្ព័ន្ធមិត្តសត្វព្រៃតាក់ទងទៅនឹងការគម្រាមកំហែងប្រជាពលរដ្ឋនៅតំបន់អរ៉ៃឡើយ គេនៅចាំបានថាក្រោយពីមានការចាប់បញ្ជូនស្ថាបនិកអង្គការមេដាធម្មជាតិលោកអេលិចហេនដ្រូហ្គូសាឡេដេវីសិនជាជនជាតិអេស្ប៉ាញនិងជាសកម្មជនការពារធនធានធម្មជាតិដល់ល្បីល្បាញឲ្យចាកចេញពីប្រទេសកម្ពុជាតំណាងសហគមន៍ជនជាតិដើមចោងលោកវ៉ែនវ៉នបានត្រូវតុលាការកោះហៅឲ្យចូលបំភ្លឺនៅតុលាការសាលាដំបូងខេត្តកោះកុងតាមពាក្យបណ្ដឹងរបស់រដ្ឋបាលព្រៃឈើហើយក្រោយមកក៏ត្រូវបានតុលាការចាប់ដាក់ពន្ធនាគារផងដែរ កាលពីថ្ងៃទី9ខែមិថុនាឆ្នាំ2017កន្លងទៅអាជ្ញាធរក៏បានប្រកាសជូនដំណឹងដល់ប្រជាពលរដ្ឋនៅតំបន់ជ្រលងភ្នំអរ៉ែងឲ្យដឹងថារដ្ឋាភិបាលខ្មែរបានដាក់តំបន់ជ្រលងភ្នំអរ៉ែងចូលជាតំបន់ឧទ្យានជាតិក៏ប៉ុន្តែពលរដ្ឋបញ្ជាក់ថាពួកគេនៅមិនទាន់ទទួលបានលិខិតនៃការប្រកាសនេះនៅឡើយទេ ជាស្ដែងកន្លងមកនៅទឹកដីខេត្តកោះកុងក៏មានឧទ្យានជាតិមួយថាឧទ្យានជាតិបតុមសាគរដែលឧទ្យានជាតិនេះសម្បូរទៅដោយសត្វព្រៃនិងមច្ឆាព្រមទាំងធនធានធម្មជាតិដ៏មហាសាលក៏ប៉ុន្តែបច្ចុប្បន្នឧទ្យានជាតិបតុមសាគរបានត្រូវរដ្ឋាភិបាលខ្មែរផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនចិនមួយដែលមានឈ្មោះថា New Yin Development Group Co Ltd ដែលហៅកាត់ថា UDG ក្នុងទំហំដី 3,600 ហិកតាក្នុងគម្រោងកិច្ចសន្យានៃផ្ទៃដីឧទ្យានជាតិក៏ប៉ុន្តែជាក់ស្ដែងទំហំដីដែលក្រុមហ៊ុននេះវិនិយោគរំលោភច្បាប់នៃកិច្ចសន្យាដែលយកដីឧទ្យានជាតិគឺរាប់ម៉ឺនហិកតាហើយត្រូវបានគេស្រាវជ្រាវឃើញថាក្រុមហ៊ុននេះទទួលបានប្រាក់ពីបាក់កុម្មុយនីចិនដើម្បីធ្វើការវិនិយោគទីក្រុងទេសចរលំដាប់អន្តរជាតិនៅខេត្តកោះកុងនិងក្រុមហ៊ុនមួយទៀតដែលមានឈ្មោះថា ក្រុមហ៊ុន SEZ ដែលជាកម្មសិទ្ធិរបស់លោកលីយុងផាត់ដែលប្រជាពលរដ្ឋនៅស្រុកគិរីសាគររងការគម្រាមកំហែងនិងបណ្ដឹងចេញផងដែរបច្ចុប្បន្នប្រជាពលរដ្ឋនៅទីនោះកំពុងមានក្តីបារម្ភយ៉ាងខ្លាំងដោយសារតែទឹកដីនេះជាទឹកដីដូនតាខ្មែរដែលបានបន្សល់ទុករាប់ពាន់ឆ្នាំមកហើយហើយប្រសិនជារដ្ឋាភិបាលបានធ្វើការអភិវឌ្ឍនិងបណ្ដឹងពួកគេឲ្យចាកចេញពីលំនៅឋានដោយបង្ខំវានឹងធ្វើឲ្យបាត់បង់ប្រពៃណីទំនៀមទម្ល
ចំការវលជុំធនធានធម្មជាតិនិងកេរដំណែលផោះតាំងរបស់បុព្វបុរសខ្មែរដែលបានបន្សល់ទុករាប់ពាន់ឆ្នាំមកហើយនោះនឹងត្រូវបាត់បង់ជានិតទៅទៀតគ្រឿងញៀនចោរកម្មការគម្រាមយកដីពីសំណាក់ជនមានអំណាចដោយប្រើគ្រឿងចក្រនិងកងកម្លាំងប្រដាប់អាវុធបានទៅដល់ទីនោះចានាងខ្ញុំសវណ្ណភូមិវិទ្យុខ្មែរពិភពលោកចាលោកអ្នកនាងមិត្តអ្នកស្ដាប់ ជាទីមេត្រីនៅថ្ងៃស្អែកនាងខ្ញុំនឹងលើកយកកិច្ចសម្ភាររវាងនាងខ្ញុំសវណ្ណភូមិជាមួយនឹងសហគមន៍ជនជាតិដើមចងជុំវិញបញ្ហាប្រឈមដែលកំពុងកើតឡើងកាត់តែធ្ងន់ធ្ងរនៅតំបន់អរ៉ែងចាសសូមលោកអ្នកនាងកុំភ្លេចរងចាំតាមដានស្ដាប់ជាបន្តទៀតនៅថ្ងៃស្អែកនាងខ្ញុំសវណ្ណភូមិសូមអរគុណ